រថយន្តមិនស្គាល់ម៉ាកបើគេ pass app ធ្លាក់ប្រឡាយរបួសធ្ងន់សហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអាយដេកដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យមានគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តមិនស្គាល់ម៉ាកបានបើគេម៉ូតូ pass app បណ្ដាលឲ្យធ្លាក់ចូលប្រឡាយទឹករងការខូចខាតទាំងស្រុងនិងម្ចាស់របួសផងដែរហេតុការណ៍នេះកើតឡើងនៅវេលាម៉ោង 5:40 នាទីព្រឹកនៅថ្ងៃអាទិត្យទី1ខែមិនិនាឆ្នាំ2020ស្ថិតនៅតាមបណ្ដោយផ្លូវ217ភូមិព្រែកជ្រៃសង្កាត់ព្រែកកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញយោងតាមប្រភពពីម្ចាស់ Pass App បានឲ្យដឹងថាម៉ូតូ Pass App នោះខ្លួនបានខ្ចីលុយធនាគារមកទិញដើម្បីរត់ក្រែងបានប្រាក់ខ្លះចិញ្ចឹមជីវិតគ្រួសារតែបែរជាមកជួបរឿងអកុសលបែបនេះទៅវិញក្រោយកើតហេតុសមត្ថកិច្ចចុះទៅដល់ទីតាំងខាងលើឃើញថាដោយមិនខូចខាតទ្រព្យសម្បត្តិរដ្ឋក៏ឲ្យម្ចាស់ Pass App នោះស្ទូចយកទៅជួសជុលដោយខ្លួនឯងតែម្ដងសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអាយដេកដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យ